ជាជនលងមរិចរាប់ម៉ឺនជនលងកំពុងត្រូវបានគេដឹកចេញពីតំបន់ព្រៃកាពីអ្នកខេត្តមណ្ឌលគិរីដើម្បីគ្រប់គ្រងឲ្យក្រុមហ៊ុនដែលមានឈ្មោះថា Well by O ហើយពាក់ព័ន្ធទៅនឹងរឿងនេះអនអមិនអាចសូមការបំភ្លឺពីខាងក្រុមហ៊ុនបានទេចំណែកឯប្រធានតំបន់ព្រៃកាពីបានសន្យាថានឹងឲ្យកម្លាំងចុះទៅមើល ជាអន្លង់មរិចរាប់ម៉ឺនដើមពេលនេះកំពុងត្រូវបានប្រជាពលរដ្ឋសម្របធ្វើការកាប់ដឹកជញ្ជូនស្ទើរតែរាល់ថ្ងៃចេញពីតំបន់ព្រៃកាពីដែលបញ្ជូរWF សម្រាប់ធ្វើការគ្រប់គ្រងដល់ក្រុមហ៊ុនចំការមរិចមួយដែលមានឈ្មោះថា Well by O ស្ថិតនៅឃុំពូជ្រៃស្រុកពេជ្រដាបើយោងតាមសេចក្តីរាយការណ៍បានដឹងថាសកម្មភាពចូលកាប់ទន្ទ្រានរបស់ប្រជាពលរដ្ឋទៅក្នុងតំបន់ព្រៃកាពីWF បានកើតឡើងរយៈពេល1ខែមកហើយដោយសារតែក្រុមហ
đây là đầm bon pu chay ní hay kê mi cùng rong đường thuê cả đầm rít rồi hốt đo từ pram rồi hay ta chụp quốc ca sầm rock châu cặp tình tiên pray là đầm bon áp thuật đầm bay thuê chân lùng rít lúa ai cầm hôn vào bài oni an mình ai cả to sông ca bấm plu bị phe kỳ cầm hôn bàn tế đại lại lục long búng đại chi protein đầm bon pray cà phê wwf bàn phai há lúc đường chặn ở cầm càng nghĩ cho tới bình đất mờ